ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ1400ខែបឋមសានឆ្នាំមុមេសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី14ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅកម្មកររោងចក្រកដេអេខេងតិចធ្វើកតកម្មទៀមទាលក្ខខណ្ឌការងារលោកអ្នកនាងជាទីមេត្រីកាលពីព្រឹកមិញនេះកម្មករកម្មការិនីរោងចក្រកាត់ដេរអេខេងតិចដឹកនាំដោយសម្ព័ន្ធសហជីពចលនាកម្មករដែលមានទីតាំងស្ថិតនៅសួនវឌ្ឍនៈខណ្ឌពោធិ៍សែនជ័យតាមបណ្ដោយផ្លូវវែងស្រេងប្រមាណជាង200នាក់បានដង្ហែក្បួនឆ្ពោះទៅក្រសួងការងារដើម្បីទាមទារឲ្យក្រសួងនេះជួយដោះស្រាយលក្ខខណ្ឌការងាររបស់ខ្លួនជាមួយនឹងថៅកែរោងចក្រខាងលើលក្ខខណ្ឌការងារដែលកម្មករទាមទារឲ្យក្រសួងការងារជួយដោះស្រាយនៅពេលនេះមានដូចជានៅពេលកម្មការិនីឈប់សម្រាកសម្រាលមាតុភាពសូមបើកប្រាក់3ខែជូនកម្មករកម្មករថែមម៉ោងតាមគោលការណ៍ស្ម័គ្រចិត្តមិនត្រូវកាត់លុយពេលកម្មករឈឺមានសម្បត្តិពេទ្យឲ្យត្រឹមត្រូវឲ្យរោងចក្រធ្វើការណែនាំដល់ប្រធានគ្រប់ផ្នែកនិងសូមផ្ដាច់កិច្ចសន្យាការងារហើយទូទាត់ប្រាក់ខែឲ្យកម្មករស្របតាមច្បាប់ស្ដីពីការងារក្រោយពីបានមកដល់ក្រសួងការងារទាមទារឲ្យរដ្ឋមន្ត្រីក្រសួងនេះជួយដោះស្រាយរួចមកលោកសុនចិត្តប្រធានសម្ព័ន្ធសហជីពចលនាកម្មករបានមានប្រសាសន៍យ៉ាងដូចនេះថាក្នុងការដង្ហែក្បួននេះគឺការដង្ហែក្បួនរបស់បងប្អូនកម្មករដែលបម្រើការងារនៅរោងចក្រ A King Tech ដែលមានទីតាំងស្ថិតនៅក្នុងសួនវឌ្ឍនៈតែយើងអត់ដឹងថាសង្កាត់អីខ្លួនអីទេគឺស្ថិតនៅបណ្ដោយផ្លូវវែងស្រេងអរគុណយ៉ាងណាក្រុមប្រឹក្សាសាជីវកម្មកម្មករហើយយើងទទួលការបញ្ជាក់បងប្អូនកម្មករតាំងពីថ្ងៃទី10បាទខែកក្កដាឆ្នាំ2015រហូតមកដល់ថ្ងៃនេះគឺមានរយៈពេល4ខែហើយប៉ុន្តែយើងអត់ទទួលបានទទួលដំណោះស្រាយមួយសោះជូនបងប្អូនទាំងឡាយទេចំណុចដែលបងប្អូនចាំបានគឺសូមផ្ដាច់កិច្ចសន្យាការងារដែលពេលគាត់ចាំបាននៅកិច្ចសន្យាការងារបានមានកំណត់វិញវៀតណាមនៅតែបន្តធ្វើផ្លូវចូលដីខ្មែរនៅព្រំដែនខេត្តស្វាយរៀងងារមកឯព័ត៌មានព្រំដែនពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាប្រជាពលរដ្ឋក្នុងស្រុកកំពង់រោលខេត្តស្វាយរៀងឲ្យដឹងថាភាគីវៀតណាមនៅតែបន្តធ្វើផ្លូវនៅចន្លោះបង្គោលព្រំដែនលេខ202និង203បើទោះជាក្រសួងការបរទេសធ្លាប់លើកឡើងថាភាគីវៀតណាមបានផ្អាកការសាងសង់សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយកាលពីសប្តាហ៍មុនឲ្យដឹងថាកំណត់ទូតតវ៉ារឿងការធ្វើផ្លូវនៅចន្លោះបង្គោលព្រំដែនលេខ194ដល់203និង211ដល់213និងលេខ213ដល់227នៅស្រុកចន្ទ្រានិងស្រុកកំពង់រោលខេត្តស្វាយរៀងដែលក្រសួងបានធ្វើកំណត់ទូតតវ៉ាកាលពីថ្ងៃទី1ខែកក្កដាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានប្រាប់ថាបើបញ្ជាឲ្យផ្អាកការសាងសង់ហើយគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈប្រជាពលរដ្ឋម្នាក់គឺលោកកឹមសវណ្ណរិទ្ធបានប្រាប់នៅថ្ងៃច័ន្ទថានៅពេលលោកបានចុះទៅពិនិត្យមើលព្រំដែននៅចន្លោះបង្គោលព្រំដែនលេខ202និង203ក្នុងភូមិព្រៃល្បើឃុំថ្នោតស្រុកកំពង់រោលខេត្តស្វាយរៀងលោកឃើញថាភាគីវៀតណាមកំពុងសាងសង់ផ្លូវដដែលលោកថាលោកបានសាកសួរមន្ត្រីមានសមត្ថកិច្ចប្រចាំព្រំដែននិងប្រជាពលរដ្ឋនៅទីនោះពួកគេបានប្រាប់ថាភាគីវៀតណាមមិនបញ្ឈប់ការសាងសង់ផ្លូវរបស់ខ្លួននៅលើទឹកដីកម្ពុជាដោយការជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជានោះទេក្រុមប្រសាស្រុកកំពង់រោទិ៍លោកកុងតាត់មានប្រសាសន៍ថាអញ្ញាធិបតេយ្យវៀតណាមមិនបានផ្អាកការសាងសង់ផ្លូវរបស់ខ្លួននៅចន្លោះបង្គោលព្រំដែនលេខ202និង203ទេលោកបន្តថាអាញាធិបតេយ្យវៀតណាមចាប់ផ្ដើមសាងសង់ផ្លូវនេះតាំងពីខែឧសភាឆ្នាំ2015
ដំណើររាជគណៈបកសង្គ្រោះជាតិលោកអ៊ំសំអានដែលបានរកឃើញថាវៀតណាមបានរំលោភយកដីកម្ពុជាមានប្រសាសន៍ថានេះបង្ហាញថាវៀតណាមមានចេតនាចង់រំលោភយកទឹកដីកម្ពុជាលោកជំរិញឲ្យរដ្ឋាភិបាលកម្ពុជាតាមដានការសន្យារបស់វៀតណាមដែលថានឹងលុបស្រះនិងប៉ោះយាមដែលខ្លួនបានសាងសង់នោះលោកថាក្នុងករណីដែលវៀតណាមមិនព្រមធ្វើតាមការសន្យាកម្ពុជាក៏តែប្រើយន្តការប្តឹងទៅអង្គការសហប្រជាជាតិអំពីបញ្ហាព្រំដែននេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាពាក់ព័ន្ធទៅនឹងបញ្ហាការជីកស្រះនៅខេត្តរតនគិរីចន្លោះបង្គោលព្រំដែនលេខ30និង40កម្ពុជាបានស្នើឲ្យលុបស្រះចំនួន8កន្លែងតាមកំណត់ទូតកាលពីថ្ងៃទី12និងថ្ងៃទី14ខែមិថុនាជាការឆ្លើយតបអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានសន្យាថានឹងលុបស្រះចំនួន3ចំណែកស្រះ5ទៀតក្រុមបច្ចេកទេសចម្រុះនៃគណៈកម្មការព្រំដែននៃប្រទេសទាំងពីរនឹងចុះទៅពិនិត្យជាក់ស្ដែងតែថាក្នុងនោះមានស្រះចំនួន2ជាស្រះចាស់យូរមកហើយតេតងទៅនឹងការសង់ប៉ោះយោធាក្បែរភូមិព្រៃស្បូវឃុំសំពៅលូនស្រុកកោះធំខេត្តកណ្ដាលភាគីកម្ពុជាបានស្នើភាគីវៀតណាមផ្អាកសាងសង់ប៉ោះយោធាជាបន្តដែលក្រសួងបានធ្វើកំណត់ទូលតវ៉ា2ដងកាលពីថ្ងៃទី8និងថ្ងៃទី17ខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានបញ្ជាក់ថាបានផ្អាកការសាងសង់នេះទស្សនៈសង្គមស៊ីវិលចំពោះយុទ្ធនាការចាប់បញ្ជូនជនជាតិវៀតណាមខុសច្បាប់បងប្អូនជនរួមជាតិជាទីមេត្រីព័ត៌មានអន្តរប្រវេសន៍ពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាមន្ត្រីសង្គមស៊ីវិលប្រចាំខេត្តជាប់មាត់សមុទ្រចំនួន2គឺខេត្តព្រះសីហនុនិងខេត្តកោះកុងបានបញ្ចេញទស្សនៈប្រហាក់ប្រហែលគ្នាជុំវិញយុទ្ធនាការចាប់បញ្ជូនជនបរទេសពិសេសជនជាតិវៀតណាមដែលចូលមករស់នៅឬធ្វើការងារខុសច្បាប់ក្នុងប្រទេសកម្ពុជារបស់សមត្ថកិច្ចនគរបាលក្រោមអាវាតក្រសួងមហាផ្ទៃបញ្ជូនឲ្យវិលត្រឡប់ទៅកាន់ប្រទេសដើមពួកគេវិញបញ្ហានេះមន្ត្រីជំនាញនគរបាលនៃក្រសួងមហាផ្ទៃបានអះអាងថានឹងចោះអនុវត្តយុទ្ធនាការនេះឲ្យបានជាប្រចាំដោយភ្លៀងរលំនិងអនុវត្តឲ្យស្របតាមច្បាប់អន្តរប្រវេសន៍ជាមួយគ្នានេះមេដឹកនាំគណៈបក្សសង្គ្រោះជាតិបានចេញមកប្រកាសគាំទ្រសកម្មភាពរបស់អាជ្ញាធររដ្ឋាភិបាលកម្ពុជាពេលនេះមន្ត្រីសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តព្រះសីហនុនិងខេត្តកោះកុងបង្ហាញទស្សនៈគាំទ្រចំពោះសកម្មភាពរបស់កម្លាំងនគរបាលក្រមអាវាតក្រសួងមហាផ្ទៃដែលបន្តបើកយុទ្ធនាការចាប់ខ្លួនជនជាតិវៀតណាមចូលមករស់នៅឬប្រកបការងារខុសច្បាប់នាមូលដ្ឋាននេះប៉ុន្តែស្នើឲ្យសមត្ថកិច្ចនគរបាលឬផ្នែកពាក់ព័ន្ធត្រូវអនុវត្តសកម្មភាពនេះឲ្យស្របតាមច្បាប់និងមានលក្ខណៈប្រកបប្រជាគេហទំព័រអស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈមន្ត្រីអង្កេតនៃអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកខុនសាវឿនបានបញ្ចេញទស្សនៈថាលោកចង់ឲ្យកម្លាំងសមត្ថកិច្ចនគរបាលមូលដ្ឋាននេះចុះអនុវត្តយុទ្ធនាការចោះចាប់ខ្លួនជនជាតិវៀតណាមចូលមករស់នៅខុសច្បាប់នៅកម្ពុជាជាប្រចាំនិងត្រូវកំណត់ទីតាំងចុះត្រួតពិនិត្យឲ្យបានត្រឹមត្រូវជៀសវាងធ្វើសកម្មភាពលំលំឲ្យតែល្អមើលការបញ្ចេញទស្សនៈរបស់មន្ត្រីសង្គមស៊ីវិលរូបនេះកើតឡើងស្របពេលឃើញកម្លាំងនគរបាលខេត្តព្រះសីហនុក្នុងឆមាសទី1ដើមឆ្នាំ2015នេះបានចុះធ្វើរដ្ឋបាលទៅលើជនបរទេសមួយចំនួនពិសេសជនជាតិវៀតណាមដែលចូលមករស់នៅនិងធ្វើការងារខុសច្បាប់ត្រង់ចំណុចនេះហើយលោកខុនសាវឿនមន្ត្រីអង្គការនៃអង្គការលីកាដូក៏បានស្នើឲ្យការអនុវត្តនេះបានស្មើភាពដោយមន្ត្រីឲ្យមានអ្នករត់ការដោះលែងជនជាតិវៀតណាមគ្មានលិខិតស្នាមស្របច្បាប់ឬជៀសឲ្យផុតនៅអំពើពុករលួយផ្សេងៗដែលអាចនឹងកើតមានឡើងនៅក្នុងសកម្មភាពរបស់ខ្លួនយុទ្ធនាការចាត់ធ្វើរដ្ឋបាលទៅលើជនបរទេសមានជនជាតិចិនពិសេសជនជាតិវៀតណាមរបស់កងកម្លាំងនគរបាលខេត្តព្រះសីហនុនិងខេត្តកោះកុងជាបន្តបន្ទាប់នេះក៏បានទទួលការសាទរពីប្រជាពលរដ្ឋពិសេសមេដឹកនាំគណៈបក្សសង្គ្រោះជាតិនៅកម្ពុជាយ៉ាងនេះក្តីទាំងមេដឹកនាំគណៈបក្សសង្គ្រោះជាតិប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនឹងចាំអង្កេតមើលសកម្មភាពឬយុទ្ធនាការចាប់បញ្ជូនជនជាតិវៀតណាមចូលមករស់នៅនិងធ្វើការងារខុសច្បាប់នៅតាមមូលដ្ឋាននានាពិសេសខេត្តកោះកុងនិងខេត្តព្រះសីហនុទទួលបានលទ្ធផលបែបណាទៀតនាថ្ងៃខាងមុខបញ្ហានេះលោកអិនកុងចិត្តមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តកោះកុងក៏បានសាទរសកម្មភាពចាប់បញ្ជូនជនជាតិវៀតណាមចូលមកប្រកបការងារនិងរស់នៅខុសច្បាប់ក្នុងមូលដ្ឋាននេះរបស់មន្ត្រីនគរបាលក្រមអាវ៉ាត់ក្រសួងមហាផ្ទៃនេះដែរប៉ុន្តែស្នើដល់កម្លាំងនគរបាលដែលចង់អនុវត្តការងារនេះត្រូវបើកយុទ្ធនាការនេះឲ្យបានជាប្រចាំនិងអនុវត្តឲ្យស្របតាមច្បាប់អន្តរប្រវេសន៍ជាងនេះក៏រំលឹកដល់មន្ត្រីចង់អនុវត្តការងារអន្តរប្រវេសន៍ទៅលើជនជាតិវៀតណាមខុសច្បាប់នៅទូទាំងប្រទេសពិសេសខេត្តកោះកុងត្រូវជៀសឲ្យផុតពីអំពើពុករលួយដែលនឹងអាចកើតមានឡើងនៅក្នុងបញ្ហានេះលោកអិនកុងចិត្តបន្ថែមថា
នជាតិវៀតណាមដែលត្រូវសមត្ថកិច្ចនគរបាលខេត្តកោះកុងឬក្រសួងមហាផ្ទៃរកឃើញគ្មានលិខិតស្នាមត្រឹមត្រូវចូលមករស់នៅនិងប្រកបការងារក្នុងខេត្តនេះភាគច្រើនពួកគេមានមុខរបរជាអ្នកនេសាទជាជាងសំណង់ធ្វើការនៅក្រុមហ៊ុនបូមខ្សាច់ជាងឈើឬជាងដែកបើកហាងកាហ្វេនិងមានបើកបនពេទ្យចារលួចលាក់ជាដើមមន្ត្រីសិទ្ធិមនុស្សរូបនេះរីកគុណថាការចាប់ខ្លួនជនជាតិវៀតណាមចូលមករស់នៅឬធ្វើការងារខុសច្បាប់នៅខេត្តកោះកុងរបស់កម្លាំងនគរបាលចន្លោះពី10នាក់ទៅ20នាក់គឺជាចំនួនតិចតួចបំផុតបើធៀបចំនួនជនជាតិវៀតណាមដែលកំពុងមានវត្តមាននៅខេត្តកោះកុងសប្តាហ៍នេះតែកតិនទៅនឹងយុទ្ធនាការនេះដែរលោកសំរាសីប្រធានគណៈបក្សសង្គ្រោះជាតិក៏ធ្លាប់បង្ហាញការគាំទ្រដល់សកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃជាដើមដែលបានបើកយុទ្ធនាការចាប់បញ្ជូនជនជាតិវៀតណាមចូលមកកម្ពុជាខុសច្បាប់ឲ្យត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញពេលនេះមេដឹកនាំបកប្រឆាំងរូបនេះបានប្រកាសគាំទ្រសកម្មភាពរបស់កម្លាំងនគរបាលក្រសួងមហាផ្ទៃពេញទំហឹងដែលចောက်អនុវត្តការងារអន្តរប្រវេសន៍នៅតាមមូលដ្ឋាននានាហើយរកឃើញជនជាតិវៀតណាមចូលមករស់នៅខុសច្បាប់ក្នុងប្រទេសកម្ពុជានិងចាប់បញ្ជូនទៅកាន់ប្រទេសវៀតណាមវិញជាបន្តបន្ទាប់កោចោបរបុគ្គលិក 2,400 នាក់សម្រាប់ចោះឈ្មោះបោះឆ្នោតតាមការចុះផ្សាយរបស់គេហទំព័រភ្នំពេញប៉ោះបានឲ្យដឹងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគ្រងជ្រើសរើសបុគ្គលិកចំនួន 2,400 នាក់ពាក់ព័ន្ធទៅនឹងផ្នែកកុំព្យូទ័រដើម្បីធ្វើការងារនៅក្នុងឃុំសង្កាត់សរុបចំនួន 1,633 ទូទាំងប្រទេសក្នុងដំណើរការចោះឈ្មោះអ្នកបោះឆ្នោតតាមប្រព័ន្ធអេឡិចត្រូនិកដែលរំពឹងថានឹងចាប់ផ្ដើមនៅដើមឆ្នាំក្រោយនេះបើតាមលោកហងពុធាអ្នកនាំពាក្យកោចោបដែលបានបញ្ជាក់ការពីម្សិលមិញគេហទំព័រភ្នំពេញប៉ោះដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈអនុប្រធានកោចោបលោកគួយប៊ុនរឿននិងអ្នកជំនាញជប៉ុនរីយូឈីទូមីសាវ៉ាបានចាប់ផ្ដើមជជែកគ្នាតាំងពីថ្ងៃទី7កក្កដាដើម្បីទទួលបានអនុសាសន៍អំពីរបៀបថាតើរដ្ឋាភិបាលកម្ពុជាគួររៀបចំនីតិវិធីចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតដោយប្រើប្រាស់បច្ចេកវិទ្យាថ្មីយ៉ាងដូចម្តេចព្រមទាំងការបង្កើតបញ្ជីអ្នកបោះឆ្នោត Digital នេះបើតាមសេចក្តីប្រកាសព័ត៌មានដែលចេញបន្ទាប់ពីកិច្ចប្រជុំថ្ងៃចុងក្រោយកាលពីថ្ងៃទី10ខែកក្កដាបើតាមសេចក្តីប្រកាសព័ត៌មាននេះបានឲ្យដឹងថាខាងជប៉ុនគាំទ្រសម្រាប់ការធ្វើតេស្តការចុះបញ្ជីអ្នកបោះឆ្នោតតាមប្រព័ន្ធអេឡិចត្រូនិកលោកហងពុធាបានថ្លែងថាកោចោបកំពុងក្រងចាប់ផ្ដើមការធ្វើតេស្តការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតតាមប្រព័ន្ធអេឡិចត្រូនិកនៅខែតុលាហើយអ្នកបោះឆ្នោតគួរអាចចុះឈ្មោះបានជាមួយនឹងប្រព័ន្ធថ្មីនេះនៅដើមឆ្នាំ2016លោកគុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មាធិការនៅបីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកថាខុំហ្វ្រែលបានអំពាវនាវឲ្យកោចោបជ្រើសរើសបុគ្គលិកយ៉ាងហោចណាស់ឲ្យបាន2,400 នាក់ដែលត្រូវការសម្រាប់ក្រុមចុះបញ្ជីបោះឆ្នោតដើម្បីចុះបញ្ជីអ្នកបោះឆ្នោតប្រមាណ10លាននាក់លោកគុលបញ្ញាបានថ្លែងឲ្យដឹងបន្តទៀតថាវាមិនមែនជាចំនួនខុសគ្នាខ្លាំងទេប៉ុន្តែប្រសិនបើយើងមានក្រុមច្រើននោះនឹងធានាថាការចុះបញ្ជីបានទៅដល់ភូមិទាំងអស់ចំនួន 10,000 ហើយនឹងធ្វើឲ្យពេលវេលាលឿនជាងសម្រាប់ការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរស់សមរយានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិនាយករដ្ឋមន្ត្រីរូម៉ានីលាលែងពីប្រធានគណៈបកដោយសារតែរឿងអាស្រូវពុករលួយលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថានាយករដ្ឋមន្ត្រីរូម៉ានីបានប្រកាសលាលែងពីតំណែងជាប្រធានគណៈបកសង្គមប្រជាធិបតេយ្យចំពេលលោកត្រូវបានគណៈបកប្រឆាំងនិងអ្នកសារព័ត៌មានវាយប្រហារលោកករណីពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈពួកអាជ្ញាធរនិយាយថាលោកនាយករដ្ឋមន្ត្រី Victor Ponta ត្រូវបានចោទ3ករណីដូចជាទំនាស់ផលប្រយោជន៍ករណីលាងលុយកខ្វក់និងការកេចពន្ធប៉ុន្តែលោក Victor Ponta បានបដិសេធការចោទប្រកាន់នេះតែលោកប្រធានាធិបតី Klaus Iohannis បានអំពាវនាវឲ្យលោក Victor Ponta លាលែងពីតំណែងជានាយករដ្ឋមន្ត្រីថែមទៀតតែលោក Victor បដិសេធការចោទប្រកាន់នេះគឺជាការវាយបកលើរូបលោកខណៈដែលលោកជាមេធាវីឆ្នាំ2007និងឆ្នាំ2008ហើយក្រោយមកលោកធ្វើជាតំណាងរាស្ត្រដែលការនោះលោកត្រូវបានជាប់ទាក់ទិននឹងបទចោទទាំងនេះលោក Victor Ponta បានសរសេរលើទំព័រសង្គមរបស់លោកថាលោកលាលែងពីប្រធានគណៈបកដើម្បីបង្ហាញថាលោកជាជនគ្មានទោសពៃហើយសន្យានឹងទៅបំភ្លឺការចោទប្រឆាំងរូបលោកនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះ
នាយករដ្ឋមន្ត្រីអាយុ42ឆ្នាំរូបនេះបានអវត្តមានពីគណៈរដ្ឋមន្ត្រីចំនួន3សប្តាហ៍មកហើយដោយសារតែលោកឈឺក្បាលជង្គង់ចិនសើបអង្កេតអនុប្រធានតុលាការកំពូលពីបទពុករលួយលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងតាមរយៈទីភ្នាក់ងារប្រឆាំងអំពើពុករលួយរបស់បកកុម្មុយនីសចិនបាននិយាយថាអនុប្រធានតុលាការកម្ពុជាកំពុងតែត្រូវគេស៊ើបអង្កេតដែលសមាជិកជាន់ខ្ពស់ភាគច្រើនរបស់តុលាការនេះក៏នឹងត្រូវបានគេស៊ើបអង្កេតជាផ្នែកមួយនៃយុទ្ធនាការប្រឆាំងអំពើពុករលួយដែលត្រូវបានធ្វើជាសាធារណៈគេហទំព័រភ្នំពេញប៉ោះដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈគណៈកម្មការទទួលបន្ទុកអធិការកិច្ចវិន័យ CCDI បាននិយាយនៅក្នុងការជូនដំណឹងមួយបន្ទាត់ថាលោកសៃសៀវមីងអាយុ61ឆ្នាំដែលបានចូលបម្រើការនៅតុលាការកំពូលរបស់ប្រជាជននៅក្នុងឆ្នាំ1982កំពុងត្រូវបានគេស៊ើបអង្កេតពីបទរំលោភបំពានវិន័យដ៏ធ្ងន់ធ្ងរនិងបំពានច្បាប់នៅក្នុងខែឧសភាលោកសាយត្រូវបានប្រកាសតួនាទីឲ្យដឹកនាំក្រុមស្រាវជ្រាវមួយដែលត្រូវបានបង្កើតឡើងថ្មីថ្មីដោយផ្ដោតលើក្រមរដ្ឋប៉វេនីរបស់ចិនសេចក្តីជូនដំណឹងមិនបានផ្ដល់សេចក្តីលម្អិតជុំវិញបទចោទប្រកាន់ជាច្រើននៅក្នុងសេចក្តីថ្លែងការណ៍ខ្លីដែលត្រូវបានគេបង្ហោះនៅលើគេហទំព័ររបស់ខ្លួនឡើយនៅក្រោមការដឹកនាំរបស់លោកស៊ីជីងភីងគណៈបកកុម្មុយនីសដែលកំពុងដឹកនាំរបស់ចិនបានបដិញ្ញាម្ដងហើយម្ដងទៀតធ្វើការប្រយុទ្ធប្រឆាំងអំពើពុករលួយដែលបានពិបាកគ្រប់គ្រងនេះដែលប្រឈមមុខនឹងកំហឹងសាធារណៈជុំវិញបញ្ហានេះដោយលោកស៊ីបានបដិញ្ញាយកទាំងមន្ត្រីថ្នាក់ខ្ពស់និងមន្ត្រីថ្នាក់ទាបជាគោលដៅកាលពីខែមុនតុលាការមួយបានដាក់ឲ្យអតីតប្រមុខសន្តិសុខរបស់ចិនលោកស៊ូយ៉ុងកាងជាប់គុកមួយជីវិតពីបទពុករលួយដែលបានធ្វើឲ្យលោកក្លាយជាអតីតមន្ត្រីកម្ពុជាដែលនឹងត្រូវបានកាត់ទោសឲ្យជាប់គុកមួយជីវិតលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូច័ន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា